รอบ้านมือสปอตเต้ได้นะบางปอนก่อนแต่จับแต่ตูเพลียเมียนมวยก่อนมากัดสปอตปีสปอตให้มากับเพลย์มองว่าบางปอนมันแต่แล้วแต่กัดบ้านเอากดมาสปอตได้ให้โฮลบางปอนโฮนี่สะอาดแมนเต้นบางปอนโกมเนี่ยอย่าไปทักโกมเนี่ยโอ้ยเนี่ยตัวนี่โอ้ยพลือหมองว่ามือข้างกลางลองพลือปวดตึกมีนี่คือพลือใหญ่ร่วมสะอาดมองโฮขมายเยอะเงินจังมันทาcái ao đầm lại hồ khmer đại saในการสะอาดบ่โฮลវាពិនិត្យទេបងប្អូនហើយបើនិយាយពីកលាគោមនឹងវិញគឺភ្លឺនិយាយរួមដូចទឹកមាសមិនចឹងហ្មងភ្លឺផ្លេដូចមាសចឹងណាវាអត់មានជាតិសរសៃអីទេប៉ុន្តែដូចស្អាតហ្មងអញ្ចឹងហូលខ្មែរចឹងមកគេឲ្យតម្លៃហើយសម្រាប់ចកេះគឺគាត់ស្រឡាញ់បែបចកេះធំអញ្ចឹងទៀតដែរបងប្អូនគឺគាត់កំងយកចកេះធំហើយបានពៀនីមួយហើយពៀនីគឺខ្ញុំដេបែបចេះបងប្អូនគឺខ្ញុំប្រឡត់មួយកៅមួយចំហៀងនិយាយរួមសពុតនឹងមួយបានពៀនីនឹងមួយឯងនឹងឯងហើយនឹងបានចកេះហ្នឹងគឺខាងក្នុងហ្នឹងគឺយើងតគុណជាមួយកណាត់ផ្សេងដើម្បីទុកអានេះធ្វើពៀនីឲ្យគាត់ដោយសារគាត់យកពៀនីណាភ្ញៀវរបស់ខ្ញុំគាត់យកពៀនីមើលអានេះបាក់ស្នាមកន្លែងខ្ញុំបត់ដល់បងប្អូនអ៊ុតឲ្យបត់ថតឥឡូវតើអ៊ុតក៏រៀបឲ្យគាត់វិញរួចរាល់แล้วបងប្អូននេះមកសពុតនឹងស្អាតមែនតើណាបងប្អូនកន្លាសំខាន់នេះគោមនេះស្អាតមែនតើបងប្អូនអើយគោម